ភាសាខ្មែរថ្នាក់ទី2មេរៀនទី33អំណានពេលចេញលេងជាស្នោជួងចេញលេងសិស្សទាំងឡាយចេញពីបន្ទប់រៀនប្រកបដោយទឹកមុខរីករាយនៅក្នុងទីធ្លាដ៏ធំទូលាយសិស្សានុសិស្សនាំគ្នាលេងល្បែងជាក្រុមជាក្រុមពួកគេលេងឃ្លីលេងមឹកលោតអន្ទាក់លេងត្រេះលេងរែកលេងបាយខំលេងបាល់និងទាត់សីសិស្សខ្លះអង្គុយជជែកគ្នាក្រោមដើមឈើដែលមានម្លប់ត្រឈឹងត្រឈៃខ្លះសិស្សខ្លះទៀតរត់ប្រឡែងគ្នាលេងយ៉ាងសប្បាយនៅក្នុងបណ្ណាល័យមានសិស្សជាច្រើនកំពុងអានសៀវភៅកុមារាកុមារីទាំងឡាយគួរលេងល្បែងណាដែលមានប្រយោជន៍និងមិនបណ្ដាលឲ្យមានគ្រោះថ្នាក់សំនួរតើសិស្សមានទឹកមុខដូចម្ដេចនៅពេលចេញលេង2តើពួកគេលេងអ្វីខ្លះនៅពេលចេញលេង3តើនៅក្នុងបណ្ណាល័យសិស្សកំពុងធ្វើអ្វី4តើសិស្សគួរលេងល្បែងដោយម្ដេចចូលបងប្អូនឆ្លើយសំណួរឲ្យបានត្រឹមត្រូវសូមអរគុណ